ี่แค่นี้เรียนมหัศจรรย์สมาไอติบใบเฮ้ยបីសេតសម្រាប់15វិនាទីเซตที่ 2 muốn à học một kỳ bao nhiêu hết sẽ tiếp bày ត្រាប់បាយបងប្អូនមិនទៅងជាអនុវត្តបងប្អូនគ្នារៀនបងប្អូនគ្នាមួយថ្ងៃ3សេតម្ដង20 15 10យើងអនុវត្តជារាល់ថ្ងៃទៅឲ្យសិក្សាស្មាអូខេវីដេអូរបស់យើងមានតែប៉ុណ្ណឹងចែករំលែកបងប្អូនគ្នាបាយបាយ ខុសត្រូវអីកុំកាប់កាន់បងបង